សេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនៅឧតុនិយមស្តីពីស្ថានភាពធាតុអាកាសសូមគោរពជំរាបជូនអំពីស្ថានភាពធាតុអាកាសនៅព្រះរាជាណាចក្រកម្ពុជាសម្រាប់ថ្ងៃទី22ខែមករាឆ្នាំ2024ត្រនុងសំពីខ្ពស់ពីប្រទេសចិនមានឥទ្ធិពលខ្សោយមកលើកំពង់រៀបអេសានជាមួយនឹងខ្យល់បក់មូសុងអេសានបក់ពីខ្សោយទៅមជ្ឈមស្ថានភាពបែបនេះនឹងធ្វើឲ្យចាប់ពីថ្ងៃទី22ដល់ថ្ងៃទី24ខែមករាឆ្នាំ2024 1. តំបន់វាលទំនាបសីតុណ្ហភាពអបបរមាមានពី21ទៅ24អង្សាសេនិងសីតុណ្ហភាពអតិបរមាមានពី33ទៅ35អង្សាសេហើយខ្យល់បក់មកពីទិសឦសានក្នុងល្បឿនពី3ម៉ែត្រទៅ5ម៉ែត្រក្នុងមួយវិនាទី 2. តំបន់ខ្ពង់រាបសីតុណ្ហភាពអបបរមាមានពី18ទៅ23អង្សាសេនិងសីតុណ្ហភាពអតិបរមាមានពី33ទៅ35អង្សាសេហើយខ្យល់បក់មកពីទិសឦសានក្នុងល្បឿនពី4ម៉ែត្រទៅ6ម៉ែត្រក្នុងមួយវិនាទីខេត្តមណ្ឌលគិរីរតនគិរីព្រះវិហារនិងខេត្តឧត្តរមានជ័យធាតុអាកាសចុះត្រជាក់នៅពេលព្រឹកជាមួយនឹងសីតុណ្ហភាពអបបរមាមានពី18ទៅ21អង្សាសេ3. តំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមាមានពី22ទៅ24អង្សាសេនិងសីតុណ្ហភាពអតិបរមាមានពី33ទៅ35អង្សាសេហើយខ្យល់បក់មកពីទិសឦសានក្នុងល្បឿនពី2ម៉ែត្រទៅ4ម៉ែត្រក្នុងមួយវិនាទីរលកសមុទ្រមានកម្ពស់ពី50សង់ទីម៉ែត្រទៅ1ម៉ែត្រ25សង់ទីម៉ែត្រអាស្រ័យដូចបានជម្រាបជូនខាងលើសូមសាធារណជនទទួលជ្រាបជាព័ត៌មានការផ្សាយរបស់ក្រសួងធនធានទឹកនៅឧតុនិយមថ្ងៃទី22ខែមករាឆ្នាំ2024សូមអរគុណ។